បាទពុកម៉ែបងប្អូននេះគឺជាផលិតផលថ្មីដែល AG Food ទើបតែរៀបចំឡើង វាគឺជាប្រភេទស្វាយសម្ងួតដែលយើងហៅថាដំណាប់ស្វាយខ្មែរបាទពុកម៉ែបងប្អូននេះគឺជាប្រភេទស្វាយកែវល្មៀតហើយមិនមែនជាដំណាប់ដែលយើងយកស្វាយទុំមកកូរទេគឺជាប្រភេទស្វាយដែលគេជ្រើសប្រភេទស្វាយល្អល្អពីដើមមកហើយជាស្វាយដែលយើងកំណត់ឲ្យការទុំហ្នឹងត្រឹមតែ80%ប៉ុណ្ណោះហើយក្រោយមកគេយកទៅប្រសេះនៅក្នុងការច្នៃវា គឺយើងចាត់ជាចំហៀងចំហៀងនៃប្រទេសស្វាយតែម្ដងហើយយកទៅដាក់សម្ងួតអញ្ចឹងស្វាយនេះគឺល្អមែនទែនសម្រាប់សុខភាពអ្នកទទួលទានគឺទីមួយការផលិតគឺពាក់ព័ន្ធមួយនឹងសុវត្ថិភាពដោយលោកស្រីនាងកញ្ញាដឹងហើយពី AG Food គឺយើងសម្រាប់សម្រាំងតែផលិតផលសុវត្ថិភាពទេសម្រាប់សុខភាពអ្នកទទួលទានទី2ជាមួយនឹងដំណាប់ស្វាយនេះគឺកម្រិតជាតិស្ករគឺមិនខ្ពស់ទេអញ្ចឹងពុកម៉ែបងប្អូនអ្នកដែលមិនត្រូវការជាតិស្ករខ្ពស់ហ្នឹងអាចទទួលទានបានបាទអញ្ចឹងស្វាយនេះគឺមួយចំហៀងមួយចំហៀងតែម្ដងបាទនៃផ្លែស្វាយហ្នឹងគឺយើងបានកែច្នៃវាជាស្វាយសម្ងួតនេះដែលពុកម៉ែបងប្អូនអាចសាកល្បងនៅរសជាតិថ្មីប្លែកបាទខុសពីដំណាប់ស្វាយនៅលើទីផ្សារហើយកំពុងតែមានសារាចរចែកចាយជាមួយនឹង AG Food ហើយបាទអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការតេស្តបញ្ជាទិញបានបាទអាចតម្លាក់ការកម្មង់ឥឡូវនេះបានគ្រប់គ្រងផលិតផលខ្មែរគឺដើម្បីលើកស្ទួយសេដ្ឋកិច្ចជាតិខ្មែរបាទយើងបន្តពហិការជាមួយនឹងផលិតផលប្រទេសជិតខាងដែលតែងតែមិនឲ្យតម្លៃមកកាន់ប្រទេសយើងហើយយើងងាកមកគ្រប់គ្រងផលិតផលរបស់ខ្មែរយើងវិញដើម្បីលើកស្ទួយនៃសេដ្ឋកិច្ចខ្មែរយើងខ្មែរប្រកាសជាអាចធ្វើបានបាទអរគុណបងប្អូន។